ខ្ញុំជម្រាបសួរប្រិមិត្តជនជាតិទីនិកលឹកទីរាប់អានឥឡូវខ្ញុំបាទសូមបង្ហាញនៅពុទ្ធស្ថានមួយកន្លែងដែលមានឈ្មោះថាប្រាសាទបាក់សីចាំក្រុងដែលជាប្រាសាទត្រូវបានកសាងនៅក្នុងរាជរបស់ព្រះបាទហរស័កវរ្ម័នទេវៈទី1នៅដើមសតវត្សទី10ដើម្បីឧទ្ទិសថ្វាយសាសនាហិណ្ឌូដែលជាប្រាសាទមានរចនាបថបាក់ខែងឬក៏អ្នកខ្លះគេហៅថាផ្សំជាមួយនឹងកោះគេបាទតែតាមពិតទៅប្រាសាទនេះគឺជាប្រាសាទដែលកសាងរបៀបភ្នំប៉ុន្តែនៅលើផ្ទៃរាបប៉ុន្តែចាត់ជាចិនទិដ្ឋស័ក្តិដើម្បីឧទ្ទិសថ្វាយទេពដែលស្ថិតនៅលើកំពូលភ្នំកៃលាស់បាទហើយយើងឃើញប្រាសាទរបស់សិបក្រុងនេះមានមួយជាន់2 3 4ជាន់នឹងកំពូលបាទប្រាសាទនេះមានប្រាង្គមួយចំពោះទ្វារទីខាងកើតមានចំណើឡើងបាទ4បាទទិសបាទហើយមានទ្វារបញ្ឆោតចំនួន3ទ្វារចំហចំនួន1ហើយនៅខាងជើងនៅខ្ញុំបាទកំពុងទៅផ្ដិតរូបភាពនេះគឺនៅនឹងទ្វារបញ្ឆោតនឹងផ្ដែរបាទមានរូបព្រះមេលស្មីនៅត្រង់ចំណុចកណ្ដាលផងដែរជាជាទេពជាមហេសីរបស់ព្រះវិស្ណុបាទប៉ុន្តែបើសូមសិចំក្នុងនេះគឺតម្កល់លឹងបាទអេសូស្វរៈផងដែរតែជាមានលឹងមាសបាទហើយក្រោយមកទៀតនៅសតវត្សទី11 17គឺមានតម្កល់ព្រះពុទ្ធប្រងនិព្វានបាទអញ្ចឹងទេប្រាសាទបាក់សីចាំក្រុងនេះគឺស្ថិតនៅបាទភូមិគោកតច័ន្ទសង្កាត់គោកចកក្រុងសំរាបខេត្តសំរាបប្រទេសកម្ពុជាបាទបាទអញ្ចឹងសូមអញ្ជើញទស្សនាបន្តមួយឈ្មោះច្បាប់ដូចគ្នាបាទបាទសូមអញ្ជើញទស្សនាបាទនេះគឺចំណើឡើងទិសឧត្តរបាទអញ្ចឹងទេសូមអញ្ជើញទស្សនាបន្តជាមួយខ្ញុំថាតើខាងលើមានអ្វីខ្លះបាទសម្រាប់ទស្សនារជាសពពេជ្រសិលាចារឹកហើយនឹងដែរស្ថានភាពបញ្ឆោតហើយនឹងប្រាំងរបស់ពីអត់បាទសូមអរគុណបាទសូមអញ្ជើញសូមបន្តជាមួយខ្ញុំតទៅបាទបាទសូមជម្រាបសួរប្រិមិត្តជាទីនៅក្លឹកទីរបាននឹងសូមនសការកថាបង្គំបទេរត្រតិស្ការៈគ្រប់ប្រងគ្រប់ត្រនុក្រមនេះខ្ញុំបានសូមខ្ញុំបាទនិមន្តអញ្ជើញប្រិមិត្តទស្សនានៅពុទ្ធស្ថានមួយកន្លែងប៉ុន្តែមុននឹងដល់ពុទ្ធស្ថានខ្ញុំបាទថតនៅទេសភាពជុំវិញពុទ្ធស្ថាននេះសិនបាទដែលជាពេលពិសាលតាពើដល់ខៀវចៃស្រស់បំប្រងបៃតងដែលជាព្រៃភ្នំពិតជុំវិញនៅភ្នំកណ្ដាលថាប្រសាទព្រះមកខែញម្ដងបាទចឹងទេសូមអញ្ជើញទស្សនាក្បាច់ទ្វារបញ្បាច់នៅទ្វារបញ្ឆោតនៅសរពេជ្រទ្វារបញ្ឆោតនៃប្រាសាទមួយដែលមានឈ្មោះថាប្រាសាទបាក់សីចាំក្រុងបងប្អូនបាទតោះជើងបាទបាទនេះគឺជាក្បាច់ទ្វារបញ្ឆោតប្រាសាទបាក់សីចាំក្រុងនៅប៉ែកខាងត្បូងបាទឬខាងត្បូងបាទនៃប្រាសាទបាទតែមានអាយុជាង1000ឆ្នាំហើយបាទប៉ុន្តែមកទៅដូចថ្មីថ្មងនេះម្ដងបាទឥឡូវយើងមើលទៅខាងលើដែរបាទទៅបានសិទ្ធិរលុបអស់ត្បတ်ទៅហើយបាទដែរបាទនេះគឺជាសសពេជ្របាទនៅទ្វារបញ្ឆោតទិសទិសិនបាទប្រាសាទបាក់សីចាំក្រុងបងប្អូនបាទសស្អាតបាទជាបញ្ឆោតនៅបែកខាងត្បូងមួយទៀតគឺសសពេជ្របាទសស្អាតបងប្អូនបាទបាទអពន្ធទស្សនាទៅសសពេជ្រហើយនឹងក្បាច់ជាបញ្ឆោតដ៏សស្អាតនៃបាទប្រាសាទបាក់សីចាំក្រុងបាទបាទហើយខាងនេះគឺជាចន្ទើឡើងពីទិសខាងត្បូងបាទនៃប្រាសាទបាក់សីចាំក្រុងបាទបាទគឺជាទ្វារបញ្ឆោតក្បាច់ទ្វារបញ្ឆោតដែលបានសឹកអស់ជាច្រើនទៅហើយកត្តាធម្មជាតិហើយនឹងទៅសពេជ្រដែលបានសឹករិះរិលសឹកបាត់អស់ទៅហើយសល់បាទផ្ដែរមិនតិចបន្តួចតែប៉ុណ្ណោះបាទនៃប្រាសាទបាក់សីចាំក្រុងបាទ
บานี่คือเจดาลังปิตุปัจเจมอติขังเล็กในประสาทบาไซจำกรองบางพอดาขณะยังเคยมีอันเตีบบานมุ้ยในกันแรงจันดาหลังมาเป็นเม็ดเส้นอมเจดสนาในทวีปมันชาวดงสอปิกในตึกอุดอตึกขังเชิงมาในสระสาติชาในปุระได้คือมีอันเป็นไม้ลิสมีตรงกาชุบข้างเหลือวะอันนี้คือประมาณเลสมีมาขณะนี้ก็จะทวีจนดาล้างตึกดอตึกขันเชิงในประสาทปัสสาวะจำกรองพอนบ้ามาสมัญเชิงตุสนาในสสาวะปิดในตึกปิดโบเปียบาตึกขันแก่บาสสะอาดอนันศิลาจารึกทองได้บ้าอันนั้นไว้ได้และสสะอาดมาสมบัติอุตสนาตสาปิกในประสาทบาเซจำกรงมาได้สถิตในขนงรัชนาบดบาแข็งมาได้เชื่อประสาทอัตบานก่อสร้างในขนงฤทธิ์ประบาดหาสัมบรมเทวีตีมุ้ยในดามสัตวติดับมาตุทไฟติดศาสนาฮินดูบ้านนี้คือเจศิลาจารึกแต่ตะบานจารึกในขนงเรียกบ่เป็นบ้านเรียกเจนเรียกยาลมะเทวทิปีแต่ตัวเจนยัดสายสลายบ้านแต่ตัวเจอาจจะโดนมวยจะมวยลงไปอังแต่ตัวเจขมวยบ่เป็นบ้านยัดสาวยาลมะเทวทีมวยของได้บ่าเคยในขั้นกราบแล้วก็ยังเคยมีบาดลึงโบระอันนั้นสั่งนะว่ามาได้ก็เจอพวกปัตนาก็ประพุทธในยุคนั้นขั้นกรอยในสัตว์ที่ดับมวยดับผมเปิลอาจจะต้องเรียกบาดประบาดว่าสกุลเทบัตนั่งประบาดองจันทร์เจียตีมวยของได้บาดประพุทธสตรองในเปลี่ยนให้ขั้นเขานั่นคือเจียปรางในประสาทบาสจำกรงบาบาเนี่ยคือจันดาลังปิติขังกาดในภาษาบาสจำกรง